ក្រែពីដូចឆ្នេះញាតិញោមពុទ្ធបរិស័ទខ្លះមិនដែលបានស្ដាប់ឆ្ងល់ថាមិនដឹងលោកទេក្រែពីនឹងយ៉ាងម៉េចទេសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យបានជ្រាបការសម្ដែងពធទេសនាក្រែពីនេះមិនមែនមួយអង្គសម្ដែងចប់មួយអង្គសម្ដែងតាមក្រោយនោះទេឬក៏សម្ដែងប្រណាំងប្រជែងដូចជាសូត្រមុនក៏មិនមែនដូចជាចម្រើនព្រះបរិត្តកាលពីរសៀលហ្នឹងក៏មិនមែនគឺសម្ដែងជាបែបចោទឆ្លើយបាលីលោកហៅថាពុច្ឆាវិសច្ចនីពុច្ឆាបានសេចក្តីថាសួរវិសច្ចនីបានសេចក្តីថាឆ្លើយអញ្ចឹងគឺសម្ដែងហ្នឹងគឺមានមួយអង្គជាអ្នកសួរមួយអង្គជាអ្នកឆ្លើយដើម្បីកុំឲ្យមានការច្បោកច្បល់លោកឡំមិនដឹងថាស្ដាប់អង្គណាចោលអង្គណាអញ្ចឹងញាតិញោមបានស្ដាប់ទាំងពីរអង្គសួរក៏បានស្ដាប់អង្គឆ្លើយក៏បានស្ដាប់ក៏ប៉ុន្តែទាំងពីរអង្គនេះពុំទាន់ដឹងថាអង្គណាជាអ្នកឆ្លើយអង្គណាជាអ្នកសួរនៅឡើយទេបើដូច្នោះដើម្បីកុំឲ្យញាតិញោមទន្ទឹងរង់ចាំយូរនៅវេលាគ្រានេះនឹងបានដឹងនៅពេលបន្តិចទៀតនេះក្រោយពីការតាំងនាមរួចហើយចឹងអង្គខ្ញុំកណាអាត្មាភាពដែលនិមន្តមកពីវត្តសាមគ្គីគិរីសម្រិទ្ធស្រុកសាលាក្រៅខេត្តបៃលិនសូមតាំងខ្លួនឯងជាព្រះមហាថែជាអ្នកមានតួនាទីភរៈភ្នាក់ងារផ្នែកបែកខាងសួរលើកយកនៅសំណួរមកចោទសួរហើយក៏សូមតាំងប្រគុណម្ចាស់ដែលគង់នៅអាសនៈខាងស្ដាំគង់នៅវត្តបតុងវតីរាជធានីភ្នំពេញជាអនុថែជាអ្នកមានតួនាទីភរៈភ្នាក់ងារផ្នែកបែកខាងឆ្លើយប៉ុន្តែការតាំងនាមដូចនេះបាលីលោកហៅថាអត្តាធិបតេយ្យយកខ្លួនឯងជាអ្នកធំពុំមានការឯកភាពពីប្រគុណម្ចាស់ដែលគង់នៅអាសនៈខាងស្ដាំដូច្នោះពុំសមរម្យទេញោមបើដូច្នេះដើម្បីឲ្យបានសមរម្យនោះអង្គខ្ញុំកណាអាត្មាភាពក៏សូមសួរសិនមើលប្រគុណម្ចាស់ដែលនិមន្តមកពីរាជធានីភ្នំពេញយ៉ាងជាព្រះអនុថែជាអ្នកមានតួនាទីភរៈភ្នាក់ងារភារកិច្ចផ្នែកខាងឆ្លើយនៅសំណួរដែលខ្ញុំកណាចោទសួរហ្នឹងតើប្រគុណម្ចាស់ព្រមឬទេណាហើយទោះបីជាព្រមឬមិនព្រមសូមតែមេត្តាប្រាប់បើព្រមប្រាប់ថាព្រមមិនព្រមប្រាប់ថាមិនព្រមហើយបើមិនព្រមទេមុនទៅពេញវិញក៏បានដែរព្រោះមានអង្គក្រោយនឹងច្រើនណាស់អាចជំនួសអង្គណាក៏បានដែរប៉ុន្តែខ្ញុំកណាយល់ថាឆ្លងសុទ្ធតែខេត្តញោមតម្រាំពីភ្នំពេញមកដល់កំពង់ធំនេះឆ្លងកាត់3ខេត្តខេត្តកដាលខេត្តកំពង់ចាមរហូតដល់ខេត្តកំពង់ធំប៉ុន្តែ3ខេត្តរឿងអីមិនទទួលបើខ្ញុំកណាឆ្លងឡើង5 6ខេត្តអីនោះតាំងពីខេត្តបៃលិនមកដល់បាត់ដំបងមកដល់ពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺកណ្ដាលកាត់ភ្នំពេញបានចូលមកកំពង់ចាមមកកំពង់ធំនេះវិញចឹងឃើញតែច្រើនណាស់ប្រកបជាព្រមមកចឹងសូមបញ្ចេញនៅវាចាសូមអរតនានិមន្តតស្សវចនាងអហង្សុតធ្វាបានលឺហើយប្រសូសៀងស្នៀងពវាចាថ្លាថ្លែងបែងចែកតំណែងថ្មីប៉ុន្តែខ្ញុំបកករណាអាត្មាហាស្ដីទាំងភ័យទាំងញីទាំងញ័រញាតិញោមឃើញតែមុខហ្នឹងក៏ដូចជាមិនស្រួលដែរមើលប្រគុណមួយអង្គហ្នឹងបែបស្លាំងមុខស្លាំងមាត់ហើយបបោមាត់ឡើងចង់ស្វាយដែរហើយឃើញអាប្រេងកាឡាតប៉ែហ្នឹងបេះលៀបចិត្តអស់ឥឡូវប្រគុណម្ចាស់ដាក់តាំងតំណែងហើយមានលក្ខខណ្ឌទៀតបើមិនទទួលទេដេញឲ្យទៅឥឡូវអាងនៅខាងក្រោយអើយសួរថាខ្ញុំបកករណាយល់ព្រមឬមិនព្រមសូមតែមេត្តាប្រាប់ហើយគឺយល់ព្រមហើយមិនព្រមទៅនឹងថ្ងៃនេះទេព្រមតាំងពីនៅក្នុងវសាម៉េះបដិជាប្រគុណរស្មីបដិជាប្រគុណបច្ចៅអធិការវត្តទូលតាអៀមនឹងតាមរយៈប្រគុណម្ចាស់នឹងគឺថានិមន្តមកនឹងតាំងតែពីក្នុងវសាម្លេះយល់ព្រមនោះប៉ុន្តែវាព្រមនឹងមិនដឹងថាព្រមជាមួយអង្គណារួចតួនាទីជាអីដល់ដំណាក់កាលនេះបើនិយាយពីសាច់ជ្រូកឡើងជ្រុញទៅហើយរងចាំតែប៉ាំងតោទេហើយបើសិនជាប៉ាំងតោមកគឺច្រាមយក
bởi dây bị cô vẫn trâu nấm cái tẹt xài tiêm cho ập ta hơi ngày nay bơ thiệp bị cô bị thiệp bị ở tê nhom bạc cả đàn na nâng cô tâm chúng vinh chùa đây tại chúng vinh Phnom Penh nhỉ ấy bà con mà cha cô mình men nè sọc ní cô chùa còn men nơi ní ấy chẳng nè chùa mau bị bay lấn do cô pim Penh mà chùa bà chẳng đây ní đăng thà một rư mình một răng đây chẳng phải giặt nè chùa đây phải giặt đã bạ phần luôn mùi tiệt bà sân cho nhom bạc cả đàn na chia tê từ vinh bị đám thưa à tết tầm rơi từ cô có bài Phnom Penh đó là ngày này do cô bay lên một tấm khai về cao bề chẳng khi nhom bạc cả đàn na từ tua lá đòi xa lang mà hỏi bàn tay môn nâng từ tua lấy xôm sờ nôm po khai che từ vinh cứ thà bậc con mà cha ba khi nhom cả na chloi tới nâng viên mình toàn Penhเปรียบโดยสลอในความบาลเมตาปัทายมาเป็นพองด่าเอากระปงจูนเยตาสดับบาสันจะขยมประกาศนาชลอยเตยนึงวิจะโกดพลอดคอพลายโดยเนี่ยมันได้สกอลพลายประกนมาจ้าดังเมตาช่วยตำร้องไอ้ตรองตามพลายวิ่งในติดตัวอองมาจ้าส้มนิมนต์จรีบสาธุจะเรียบร้อยอนุทายให้อนุทายตัวเจ้าปลุกปลอมตัวตัวลอยปันตายอนุท้ายโลกบาลเมียนสนมโปเจริญประการนะปันตายสนมโปจงกลายโลกทาสมนูเจ๊ก็ชลอยสมนูมันเจ๊ก็ชลอยขยมก่อนนะมันชงอเรื่องสมนูเจ๊คือชลอยมาตามเจ๊ฮะปัจเจเมียนกัมปีได้กานามวยปัจเจตรำตรายบันเจ๊ปันอนุท้ายโลกทาสมนูมันเจ๊ชลอยเมื่ออนุท้ายสมนูมันเจ๊นะปลาชลอยยางนาได้หนุท้ายปลามันเจ๊ขยมกันนาชงอมันดังกับชลอยยางไม่ส้มนิมนต์เปาะทรายมาบอมือส้มวิสัยเจนีคอนสนมโปก็ซัวได้ชลอยประเกณฑ์ตีนขยมกันนาแจ๊ตามปตือสมคันไตยภัยโตอประกุลอกุลดอลมันไตรริชกาซองประเทรานุเทระนเวะพิโคสามเณรกรมทัพประเดยพีประเดยจะประกุลประใบดาซองสรกบารายหายก็สมเอากะอมปีโลกอัญญาทอแดนได้มันไตรภูมิคมกรมจุ่มนมสรกสังกัดบาลัดไข่พร้อมเตียงอโลกเชียซอนในซอกกองชลบปุลิสนาโยที่โลกครูเนี่ยครูกับไว้บันดัดอัฐกาววัดนิสัตปัญญวรกรุบจวนกรุบธนะปิธนะกรอมเรียงรีบดอลธนะปูตามระยะลางรอดอลดอมกรมปรักษาสลากองไซสถานกองโซลชมวยกองไซถกายกองสีประเทศมันตีสถาบันบกกลึกในโยจักในโยจุเนี่ยลุเจงเนี่ยติงโจเนี่ยประมูลภาษีตาจีโดนจีอยู่เวณรีอยู่เวชุนเนี่ยนิพนเนี่ยกษัตริย์กรุบมาจะทานดังอ๋อเมียนคลาทลอบเคยตั้งแต่ปีในพนมกะเลนมาเคยยังแน่เทียเจปิเสบองกามรามันไอจังหอยขยมประกาศนาธรรมะโจลขนองแดนใดเนี่ยไกลโลเลือลัวเปียปิดทลาทลายสมได้เตือนเวียมันตอนดังโยลกอลกัจการะชื่อได้แก่หายแต่โจลตั้งตามบอสโจลสรอกตามปฏิจังสมคันเต็มปิมอัญญาทอแดนใดมันไตรริชการะโหดดอลพุทธบรสัตแตงผมใบตื้อแดนใดกับปงทมนี้แดนใดประวัติศาสตร์เทียดโยมสรกพิโคนูสรกอาจารย์เละคือโปกับเบานังไอเอ้ยเนี่ยเรียนประกายเจนวินังต่างอ๋อตั้งแต่ปีได้จูเมียตั้งแต่ปีปลายกองจะไอ้สดปุเรียนเจนวิวัตรีละมั้งไอ้ละโหดเนี่ยการกับคลังประกายได้จูยอดไอ้เทียดสัตเนี่ยเจนวิกับปงทมอ่ะไอ้เนี่ยนิพนธ์สอบทั้งไงละใบก็เนยกับปงทมเดียดจังเยตาสตทลอบบัวทลอบเรียนทลอบศึกษาเจดังจรานะมันทาตาจ่าได้สมัยตะขมายนั่นก็เจจราได้บ่ายจังหายสมคันไตยภัยโตโยมนะเกถ่ายเจบ่าเปรียบเทียบจมวยยิดโยมไปเนี่ยธรรมานั่งเจตัยเตวาสาในใจวัยก็ในขมายสำเร็จก็มันตอนละอ้อทอเจจำก็มันตอนละอัดปันจัดมันละเอียงเคลี้ยงเคลียจะกปฏตะไดกาเลยเจตรองน้านังพลานังทลายสำได้ตรองนอกปันนักไกรเดวิตรตะคางโยมเพราะข้อหอยคางโยมใส่เตรคางยี่ข้อหอยคางตากอบคางอาจ้าไกรข้อหอยคางโดนจีเป็นจัดคางอยู่เวณรีไกรข้อหอยคางอยู่วิจุนบุบกอบคางเนี่ยในพ้นไกรข้อคางเนี่ยกระแสหายโดยชนะ
ចេះតែខ្លាចចេះតែក្រែងគេថាធម្មជាតិលើមេឃហ្នឹងក៏ប្រកបចិត្តមនុស្សហ្នឹងវាមិនអស់ដែរអ្នកខ្លះនោះគឺថាក្តៅពេកខាងមេឃភ្លៀងក៏វាភ្លៀងពេកខាងមេឃជេរតែមេឃជេរតែភ្លៀងប៉ុន្តែយ៉ាងណាក៏មិនជេរធម្មកថាដល់ឡាពីបើជេរខាងណាជេរក៏មិនជេរខាងនេះខ្ញុំណាពុទ្ធបរិស័ទបើធៀបជាមួយញាតិញោមមានចំណេះចេះដឹងជាងអាត្មាច្រើនឯអាត្មាជាបច្ចជាពកប្រឡប់ទើបនឹងលូតលាស់ដោះដាលកើតការឡើងថ្មីថ្មោងទេហើយចឹងហើយទោះជាយ៉ាងណាគេហៅថាវោហាទេសនាអាណាទេសនានិងបរមត្ថទេសនាប្រៀបដូចចាក់ទឹកបញ្ចូលដបចាក់ទឹកបញ្ចូលក្អមបើមាត់ក្អមមាត់ដបបែរចេញហើយចាក់មិនចូលទេហើយចឹងទាមទារឲ្យមហាថែនឹងពង្វែមាត់ដបត្រឡប់មកវិញផងពង្វែក្អមត្រឡប់មកវិញផងដែរហើយចឹងខ្ញុំបកករណាដែលបានលើកឡើងថាចេះក៏ឆ្លើយមិនចេះក៏ឆ្លើយនឹងចេះទេសំណួរ 84,000 ធម្មខណ្ឌចេះមិនអស់ទេហ៊ានតនេះនៅខ្វះតណោះហ៊ានតណោះនៅខ្វះតនេះគេផងក៏លោកគេលបសោយពីពាក្យខ្ញុំកណានិយាយមិនញោមចោះទៅវិញខ្សឹបប្រាប់មួយទៀតចេះឆ្លើយទៅថាចេះកន្លែងនេះបកស្រាយបានអាត្រង់សំណួរដែលថាមិនចេះក៏ឆ្លើយដែរនឹងឆ្លើយប្រគុណម្ចាស់ឆ្លើយដែរឆ្លើយថាអត់ចេះទេសូមវេត្រឡប់ទៅវិញសូមមហាថែជ្រាបឆ្លើយចឹងឯងសូមនិមន្តជ្រាបសាធុជ្រាបហើយខ្ញុំកណាត់បានតែឆ្លើយរបៀបមិនចេះឆ្លើយរបៀបមិនចេះប៉ុន្តែឆ្លើយថាអត់ចេះទេវេមកវិញខ្ញុំកណាយល់ហើយសួរដេញអនុថែហ្នឹងក្រែងលោកអនុថែឆ្លើយមកខុសទៅញាតិញោមពុទ្ធបរិស័ទនៅកំពង់ធំជំនុំអ្នកប្រាជ្ញហ្នឹងក្រែងលោករិះគន់អញ្ចឹងបើសិនជាឆ្លើយអញ្ចឹងមិនរិះគន់ទេញាតិញោមពុទ្ធបរិស័ទឥឡូវនេះសំណួរទី1ចាប់ដើមចិត្តចេញក្បាលអនុថែរងចាំស្ដាប់សំណួរទី1ខ្ញុំកណាស្កាត់ពីបៃលិនមកដល់ទឹកដីទីនេះឃើញញាតិញោមពុទ្ធបរិស័ទចាស់ក្ដីក្មេងក្ដីខ្លះជិះម៉ូតូខ្លះជិះកង់ខ្លះដើរខ្លះជិះកោយន្តខ្លះជិះឡានឃើញអញ្ជើញសួរអញ្ជើញទៅណាថាអញ្ជើញទៅប៉ុនចឹងឆ្ងល់ពាក្យថាប៉ុនត្មងទៅដើម្បីកុំឲ្យពុទ្ធបរិស័ទដែលអញ្ជើញមកហ្នឹងអត់យល់ពាក្យថាប៉ុនមើលអនុថែត្រង់ណាទៅហៅថាប៉ុនអនុថែសូមវិសាចនីផាន់តេថេរៈសំណួរសិតតែមានក្បាលទៀតញោមបើអញ្ចឹងក្បាលចម្លើយក៏ចេញទៅដែរសួរថាត្រង់ណាហៅថាប៉ុនហើយបើមិនដឹងកន្លែងប៉ុននៅតាណាមិនក៏មកដល់ហ្នឹងកន្លែងយើងកំពុងតែគង់អង្គុយនៅនឹងហើយហៅថាកន្លែងប៉ុនសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែឃើញតែកន្លែងដែលកំពុងតែអង្គុយកន្លែងប៉ុនមែនប៉ុន្តែសំណួរហ្នឹងអត់យកចម្លើយហ្នឹងសូមឲ្យអនុថែឆ្លើយចម្លើយមួយទៀតមកមើលក្រែងលោកខ្ញុំកណាយកសូមនិមន្តឆ្លើយបន្ថែមទៀតអូអត់យកទៀតបើមិនយកទៀតឆ្លើយថាមិនចេះមេក្រូនោះជួយភ័យអាត្មាទៀតពុទ្ធបរិស័ទកន្លែងហ្នឹងឯងថាមិនមែនទៀតបើចង់កន្លែងប៉ុនមានតែជុំវិញព្រះពហិឃើញដៅហ្នឹងកន្លែងប៉ុននៅក្នុងសូមនិមន្តជ្រាបសាធុជ្រាបហើយឃើញតែកន្លែងហ្នឹងក៏ជុំវិញព្រះវិហារហ្នឹងឃើញតែប៉ុនដែរប៉ុន្តែចម្លើយហ្នឹងអត់ទាន់យកទៀតសូមនិមន្តឆ្លើយទៀតគ្រប់រូងទាំងអស់ឲ្យតែមានរូងមានអាចារ្យនៅកន្លែងណាមានលោកនៅកន្លែងណាតាំងពីសាលាឆានតាំងពីកុដិជាដើមមកវត្តដងពោប៉ុនទាំងអស់សូមនិមន្តជ្រាបសាធុជ្រាបហើយគ្រប់រូងមកវត្តដងពោហៅថាប៉ុនចម្លើយនោះឃើញថាប៉ុនមែនហើយប៉ុន្តែខ្ញុំកណាមិនទាន់យកសូមអនុថែឆ្លើយដើម្បីឲ្យខ្ញុំកណាយកសូមមេត្តាឆ្លើយបន្តទៀតសូមនិមន្តឆ្លើយមកប៉ុណ្ណឹងហើយមិនយកទៀតអីយកប៉ុនគេនៅឯណាបើដងពោមិនមែនធ្វើប៉ុនទេមិនក៏មកចូលកន្លែងហ្នឹងហើយបើថាប៉ុននៅរោងក៏ថាមិនបានដែរញោមណាក៏លោច្រឡំចូលរោងការគេមុនទៅទេសប៉ុនសពបច្ច័យ4ឯណាតែទៅទេសចូលក្នុងចំរោងការគេក៏មិនកើតអញ្ចឹងពាក្យថាប៉ុនមិនមែននៅនឹងរោងមិនមែននៅសាលាមិនមែននៅពហិមិនមែននៅនឹងដៅទេប៉ុនមួយម៉ាត់ហ្នឹងគឺនៅនឹងចិត្តនៅនឹងចេតនាព្រះពុទ្ធទ្រង់សម្ដែងតែចេតនាហੰភិក្ខវេបញ្ញាងវទាមិមនាលភិក្ខុទាំងឡាយប៉ុនហ្នឹងអាស្រ័យនឹងចេតនាហើយបាបក៏អាស្រ័យនៅនឹងចេតនាដែរ
nhiệt nhôm không thưa bon trâu tam rung tư tam đại cái đấy bon nâng xòm khné tục nơi khăn chê tà na nó nơi khăn chặt đây nó nhôm chẳng bữa nè màu nâng tầng o khné nâng anh miên bon xòm tục khăn chê tà na nâng tua bon nơi tà na bon nâng chất dương nâng anh cứ chê tà na nó ong mà chá chầm lòi khơi nhom cả na chầm lòi mà bật này bữa mình tua vô đấy o khâu buôn nói xôm tiền chi điệpสาธุจะเรียบไปอนุไทยก็เล่าเตะฉลาดเมนยมกับนายโยให้มูลเหตุใดโยนั้นโดยสาอนุไทยลงเมียนปปติกาชลอยเจนเนาะปปติกาสำได้แต่เจตนาหังปล่อยยังปล่อยกเวบเตียมิบานได้แต่มันเนียวิเคราะห์ทั้งหลายแต่พากดโปลแต่เจตนาเจตัวบอลจังคือบอลสำคัญตัวเลือเจตนาสำได้ตัวเลือเจตนาบ่าวมันเมียนเจตนาขนมกาเพื่อก็มันเกิดบอลได้ยมกนาโยไลอนุท้ายลูกชลอยถาบบนก็เนยหนึ่งเจตนาก็เนยหนึ่งเจ็ดบาปก็เนยหนึ่งเจ็ดยมกนาชงเอาถ้าโจกบาปก็เนยขนมเจ็ดบนก็เนยขนมเจ็ดนั้นมันจะโบกจะบอลลกลอมเคลียแต่เฮาเนี่ยอนุท้ายมือไปเจาะอะไรนั่นไงบานเย็นโยมปดบอลสัตว์จีเรียบมือโซมนิมนต์ไปเจาะศาสตร์ทุพันเตเทเระขยมกันนาไปเจาะตีดถ้าบนก็หนึ่งจัดบาปก็หนึ่งจัดไอ้จ้องมันจะล้อมขณีได้เหยียดโยมที่ลานมาอะไรนั่งมันบนไหนบาปเลยไปโจลขณีได้สระแต่นับได้จะมวยสระซ้ายไปจะล้อมขณีไอ้เจ้าไปโยบนมาตกจัดโยบาปตกจัดมันจะล้อมขณีคำพูดบนมาก็น้อยแต่บาปโจรมันล้อมจะล้อมตื้ออาจจะล้อมขณีเตยอยู่บาปเอาพอเส้นบนเอาพอสั่งมันจะล้อมขณีเตยอุปมาทโยมการเมาจิตนั่งเมียนตรอบสมบัติจราโดยบานบริจาคทั่วกดทั่วสลาทั่วจัดได้ปัสไรมหาโพธิพฤกษ์กับปัญญโยมนั่งเมียนสมบัติหลักเคราะห์มาไปเธอมกกระเยอะด่าไม่เธอมกกระเยอะด่าไม่นั่งกำปีมกนั่งกระเยอะการล้างมกโดยสบโครยเศร้าจังไอ้ดอลแต่เป็นโยมบานบริจาคทั่วบนทั่วเตียนคลาได้เมียนตรอบสมบัติโยมเคยได้ไอ้เนี่ยคลาจวบเซลบานเซลรูปสะอาดอายุเวนแมนจังเตอปันไตnhiệtโยมคลาโนมีนตรอบสมบัติจานปันได้อยู่ใครก็เธอบนได้ประกอบสื่อเมียนสัลจังบนเอาพอเส้นบาปเอาพอสั่งnhiệtโยมประหยัดจะล้อมได้โยมนะอุปมาถ้ายังเมาบนจังอ่ะเสียแต่เมาบนตื้อสบายรีจัดนะพิจารณาขนมบนนั่งไอ้ม้อมทัวยางนะก็เอากับปบบนก็เอาจะล้อมบาปปีผัวบาปนั่งไปจำแต่เอาพอเลยแต่เพลิดก็ไปเอาพอเพียมปีผัวเป็นในขนมจัดได้ไอ้จังทอตั้งปีนึงมันจะล้อมคณีเตปกลมาจ้าส้มนิมนต์ชีบสาธุจะเรียบร้อยอนุทายเนียดโยมปตบรสัตกะไลเนประหยัดไปยายไกลโลกำปงแต่เปิดบนบาปเฉียดโจลมาอัดดังคลุนปรัวถาบาปนั้นแต่เนียดโยมไปให้เวปกสมรพมจะบางยอบอลวันบัดอุตหะได้จีเนียดโยมกำปงแต่สนับท้อกำปงแต่เกิดบนเฉียดหลากนองบนโลแต่โลกสมได้พอยุ่งแต่ได้เนียดโยมไล่จบเชิงđóโลกสมได้อยู่ทนđóไล่พอสมได้อยู่เนียดโยมเคยบาปโจลอัดดังคลุนเนี่ยจังประหยัดบาปนั่งโจลในขนมจัดอบเนียดโยมไงนะตั้งจัดดับพอก็ให้จะใบเมาจอบโยมไงนะพอดับพอดำไปไอ้บอลนั้นในจวบในขนมจัดนั่นอ่ะปันแต่ตามกาวตามไปเลียพองได้ที่มือแต่เนียดโยมกล่าวกล่าวอัตมาเราเพลย์ประจอบได้ใครโลอันเมียนเนี่ยอย่างไกลโยมจังสู้แต่เตียด้อนุทายสู้ถ่าบอลอนุทายบานประเจียให้ในขนมจัดในขนมเจตนาปันตายขโมยก็มาราก็มาไรอ่ะแต่เจอมาผ่านเจอมาทั่วบอลนะโยมกันนะชงเอาละโดยมาได้ได้หาถ่าบอลอนุทายส้มอนุทายบอกปลายประเจียมาเมื่อส้มวิสัยเนีบอกปัตตะกลมาจ้าดอผูกายสู้ถ่าโดยมาได้ได้หาถ่าบอลโดยไม่ต้องโยมโดยไม่ดามเท้าเป็นโดยดามโด่อาจจะโดยไม่หาถ่าบอลหาถ่าบอลโดยจังไอเนี่ยนั่งโดยจังบอลในสมนิมนต์ชีบสาธุจะเรียบร้อยอนุทายโดยจังหาถ่าบอลเมื่อโดยจังนั่งจังอย่างไม่อนุทายสมนิมนต์ชลอยเมียนเยตามาเมียนผิโคซองเมียนนมัสกาจำรานในนมัสกาปรัตนะไตรสมาเตียนไซจำรานเปรียปรัตไอโดเกี่ยวกับพงทเวจังไอนังไอเกี่ยหาถ่าบอลนาองมาจ้าสมนิมนต์ชีบสาธุโดยกำปงแต่เพื่อหาถ่าบอลยมกันนะส
សួរអនុថែបច្ចៈទៅទៀតដោយបដិច្ចដែលហៅថាបុណ្យហ្នឹងសួរអនុថែពីរឿងពាក្យថាបុណ្យតើបុណ្យហ្នឹងមានន័យថាម៉េចសួរអញ្ចេះអនុថែធាតុអីបច្ច័យអីវកហៈថាម៉េចសូមនិមន្តបកស្រាយសម្បាបណាតិសន្តានាងសម្បាបណាតិសោធេតៃតិជាបញ្ញังសភាវៈឯណាជំរះកាយជំរះចិត្តនឹងឲ្យវាស្អាតបរិសុទ្ធផុតគ្រឿងមន្ទិលសៅហ្មងសភាវៈនឹងឯងគេហៅថាបុណ្យអញ្ចឹងបុណ្យនឹងគឺសភាវៈណាដែលដឹកនាំមនុស្សយើងនឹងឯងឲ្យសប្បាយឲ្យរីករាយចិត្តនឹងកុំឲ្យកើតទុក្ខញោមណាទុកពេកក៏មិនបុណ្យដែរស្ដាប់ធម៌អង្គុយទឹកភ្នែកអង្គុយកើតទុកយំអីពិបាកចិត្តក៏មិនមែនបុណ្យដែរអញ្ចឹងធ្វើបុណ្យនឹងកើតមកតែមួយជាតិទេធ្វើជីវិតឲ្យស្រស់ថ្លារស់រាយសប្បាយទៅអានឹងហើយគេហៅថាបុណ្យណាអង្គម្ចាស់បើនៅខ្វះតាណាមេត្តាជួយបំពេញបន្ថែមឲ្យកំពុងមិនបាច់ជាមាត់ចេញទេសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែលោកថាសភាវៈជំរះនៅសន្តានចិត្តឲ្យស្អាតផុតចាកមន្ទិលឬក៏ផុតចាកទុក្ខសោកផ្សេងគឺមានចិត្តសប្បាយរីករាយត្រង់នឹងហៅថាបុណ្យចឹងបុណ្យនឹងទាល់តែសប្បាយបានហៅថាបុណ្យចុះបើញាតិញោមខ្លះគាត់អញ្ជើញមកបុណ្យគាត់កើតទុក្ខឧទាហរណ៍ដូចចេញទៅវិញបាត់តំណប់ជើងឬក៏ចេញទៅវិញទាញម៉ូតូទៅស្រាប់តែម៉ូតូធ្លាយកង់ឬក៏បាត់បច្ច័យបាត់ទូរស័ព្ទគាត់កើតទុក្ខអនុថែឆ្លើយថាបុណ្យនឹងសប្បាយរីករាយយ៉ាងម៉េចទៅបើកើតទុក្ខអញ្ចឹងចេញទៅស្រាប់តែបាត់នេះបាត់នោះកើតទុក្ខមើលកន្លែងហ្នឹងយ៉ាងម៉េចដែរអនុថែសូមមេត្តាបច្ចៈមកមើលសូមនិមន្តប្រហែលជាប្រគុណម្ចាស់ធ្លាប់បាត់អីទេហ្មងឧទាហរណ៍ស្បែកជើងមិញហ្នឹងប្រយ័ត្នតែស្បែកជើងលោកបាត់ញោមព្រោះលោកថាយកធ្លាប់បាត់បានដឹងលោកថាមកធ្វើបុណ្យហ្នឹងមកជំរះកាយជំរះចិត្តឲ្យស្អាតអញ្ចឹងឲ្យសប្បាយរីករាយចិត្តបុណ្យណាស្រាប់តែចេញទៅវិញបាត់ស្បែកជើងមែនអាចៅទំទិញឲ្យប្រមាណ$ពាក់តែបាន2ថ្ងៃឥឡូវបាត់វាឡើងសប្បាយអស់មុខកញ្ញើតែហ្មងជិះម៉ូតូត្រឡប់ទៅវិញអាម៉ូតូធ្លាយកង់អីចឹងទៀតបបាក់គ្រប់បើមិនមកបុណ្យទៅមិនអីទេមកពីមកបុណ្យហ្នឹងបានមកជួបគ្រោះថ្នាក់អីសពយ៉ាងណាបន្ទោសរឿងបុណ្យហ្នឹងថាសប្បាយមិនក៏ឲ្យទុកទៅវិញអ្នកខ្លះគេបន្ទោសអញ្ចឹងទៅហែកឋិនអីមានការប៉ះពាល់គ្នាអីមកវិញបន្ទោសឲ្យលែងធ្វើបុណ្យគ្មានបុណ្យជួយទេការទុកសមដែរញោមគេថាអញ្ចឹងដូចតំណងដែរហើយម្យ៉ាងទៀតជួនកាលទៅវិញយប់ពេកប្តីប្រពន្ធបន្ទោសអញឲ្យទៅចូលបុណ្យមកផ្លែទៅមិនក៏លែងយូរទៅស្មានហ្នឹងអញមកពីលឹកនោះទៅពី3ម៉ោងមិនចប់ខំដល់លោកឯនេះទៅទៀតវាហត់ទៅបាតទៅទៀតហើយថាមកបុណ្យឲ្យសប្បាយចិត្តបាយបុណ្យឲ្យការទុកមានគេថាអ្នកខ្លះបុណ្យហើយអង្គុយធ្វើមុខឲ្យក្រៀមផ្អែយកអស់អាលីងមានទុកឲ្យឯងសោះបុណ្យលើកមុនសល់លុយសល់កាក់ចូលកសាងវត្តខ្លះលើកនេះគ្មានសល់អីទេបុណ្យនេះអត់សប្បាយសោះលើកនឹងពិបាកណាមានអាចឆ្កែដេញខំប្រខំគ្នាពីទឹកអាលុំជើងមកបែកកាយទៅ4 10មិនតាន់សងទៅទៀតគិតថាមកទៅពិបាកហើយអនុថាពីដំបងហ្នឹងដោះស្រាយតែបុណ្យហ្នឹងឯងមិនមកឲ្យសប្បាយចិត្តហើយឥឡូវមិនក៏ទៅជាការទុកទៅវិញឲ្យចាហើយចាំមិនបានជាការទុកប្រគុណម្ចាស់ចំណុចហ្នឹងហើយដែលខ្ញុំកណាថាបុណ្យចំណុចចិត្តបាបចំណុចចិត្តប្រយ័ត្នតែបាបបញ្ចេញមកឲ្យផលគឺណាអាហ្នឹងបាបចេញមកឲ្យផលហើយបើបាបបញ្ចេញមកឲ្យផលអញ្ចឹងពិចារណារបៀបម៉េចញោមពិចារណាថាចេះកុំឲ្យកយល់ថាធ្វើបុណ្យបានទោសធ្វើគុណបានទោសធ្វើបុណ្យបានបាបមិនមែនទេវាមិនដែលណាដាំលហងផ្លែថ្នោតទេធ្វើបុណ្យដឹងតែបានបុណ្យធ្វើបាបដឹងតែបានបាបតែធ្វើបុណ្យនឹងវាមិនទាន់ឃើញបុណ្យភ្លាមមកពីចពាក់លុយគេនឹងវាច្រើនបាបគេវាច្រើនញោមណាអាបាបយើងចាស់ទៅជាតិមុនមកទេបាបពីពេលមុនទៅជាតិមុនមកទៅជាតិមកឲ្យផលតែផលបុណ្យនេះជួយមិនឈ្នះឧបមាថាញោមចពាក់លុយគេ10លានហើយស្រាប់តែថ្ងៃធ្វើការមួយថ្ងៃនឹងបាន100000មួយថ្ងៃ100000ប្រហែលថ្ងៃហ្នឹងឃើញធ្វើរហូតដល់គ្មានសាលុយមិនសោះប្រសងតែគេអាចារ្យនឹងមិនទាន់អស់ផងហើយចឹងដែរបុណ្យនឹងចឹងដែរកុំឲ្យឆ្ងល់ថាលោកទេបុណ្យនឹងឃើញតែយាយតាទៅនឹងក៏ប្រាក់ស្លាពេញមកវិញទៅទេស្រាក់ទៅពេញមកវិញទៅទេល្អីទៅពេញមកវិញទៅទេនឹងបុណ្យហ្នឹងណាញោមមកបើសិនជាចង់ឲ្យទៅបុណ្យម្ល៉េះទូលបាយម្ល៉េះទៅបុណ្យម្ល៉េះគ្រាន់តែទៅសាបទូលស្នាបម្ល៉េះទៅមកវិញបានស្រូវពីម្ល៉េះមកវិញដែរចុះយើងទៅសាបព្រោះទៅម្ល៉េះហ្នឹងពេញដោយស្រូវមែនតែបើលើសពីហ្នឹងមានទៅទៀតអីប្រគុណម្ចាស់បន្ថែមសូមនិមន្តជ្រាបសាធុជ្រាបឲ្យអនុថែបកស្រាយមកឃើញថាត្រឹមត្រូវអញ្ចឹងមែនញោម
ประหยัดบาปนั่งแต่ดามโยบอนยังเฟื่อแต่หอยปันใต้ปลาสันจะเย็ดโยมมันบานประหยัดเต้ประกอบจะเดินนุทายลงเบาปลายบันมันยังบาปเนี่ยมันแต่ดามโยบอนเตยจันดามไปกับอ้อยบาปดามโยบอนนั่งเย็ดโยมเตยแต่ต่างจันดาบปะทอเตสนายบานจราหนึ่งโยดังการในจราเมียนปัญญาการในจราโดยลูกตาจาเมียนภาษาปีละเงียจันพาแพมาโปเจียมหาปัญญาโปเจียปะทอเมียนปัญญาอะไรสมนูใจมาเตียดานุทายขยมกันนะในมนมาปีไปลันนี่บาในใจต้องด่าแต่สมนูมาเต้ดังทำมาต้องมาสู้ไว้ให้มายางเท็ดเพลย์ก็เรียงละเละมันเต้ยนุท้ายโบกงอัดเฟอนั่งเมียนเวียงกระไรเปลี่ยนนั่งเรียงละเละได้จังเมียนกาหมกหลุมบ้านะนองกาเฟอดำนามาจังบ้านจะสู้นั่งอนุท้ายลงเนยเจ็ดนั่งลงเท้าจอกอนุท้ายขยมกันนะชงอลถับบอลนั่นน่ะโจตามเพลย์นะอนุท้ายสมวิสัจนีพันเตเทเระเนี่ยปุกายเรียบเปียปิสำนัวสู่มาปีไปเล่นทองเยี่ยมหนึ่งกระตาบมาน้องสเปียสัตสำนัวนี่ขยมกันนะขอในช่วยรำลึกเอ้ไงขอยกอมจังไอ้ปกติมาจ้าด่าจำลอยคลามาไอ้เจ้าแข่งโลแต่มาเต้คือเอาฉลอยบานไอ้ฉลอยไปโยแต่สำนัวมาโน่บ่ายจังคือมนมานั่นคือแมนมนมาเอาซัวแต่มามกก็คือมนมาเอาเต้มาสำได้ท่อบ่ายจังไปตามอยู่บอลขยมกันนะกูแต่ด่าจำลอยคลามานะยมนะมันจังด่าจำลอยว่าก็โลเยตาซัวเต้เมียนจำลอยฉลอยไอ้มายางติดลูกท่าบานจะลูกด่าแต่จำลอยในแต่สำนัวมาบานโยจำลอยมาทับเพลย์พี่น้องมาต้องเวียเละบ้าไอ้จังมันได้เลยโยมกันนะทลบเจนโจตัวสำได้ท่อเนไปเล่นได้ได้เคยเพลย์ไปเล่นอะไรเนี่ยอะไรแต่ล้านอะไรแต่มาโตเลยเพลย์เนื้อแต่ได้แต่ง้อมันได้อะไรได้ปกติมาจ้าเฮ้ยอะไรปกติมาจ้าแต่เพลย์อะไรให้มายางติดสำนัวนั่งลูกสัวถักบอลนั่งโจตามน่ะบอลโจตามน่ะเต้บากี่บอลหนึ่งบวชนั่งโจม้าตามคลองทวีมาดอเคยร่งหรือเคยสลาชั้นโจตามกรรมจะดาวหมดทวีเตอโจมาขนมร่งเลยหรือลือสลาเลยเคยอย่าจ้างกุยแต่ตัวปัจจัยแต่นะโจแต่น้องเองส้มนิมนต์ชีบสาธุจะเรียบไปบอลโจตามคลองทวีเคยอย่าจ้างในกระไรนะโจกระไรนงเคยจังแมนยัดโยมปดบอระสันจืนหมอโจจังแมนจำลอยนั่งขยมกันนะถ้าเอาเต๋อปันดาตอนโยเมื่อเมียนบอลโจตามนามวยเตี้ยเนี่ยนุทายเอาขยมกันนะโยพอเมื่อทรงในบนบ่อปลายบ่าวตามนั่งไงมันตอนโยบอลนั่งโจตามดาวใส่มาคือดะตามดาวน้องบอลโจตามน้องสมนิมนต์จีบสาธุจริยปอยอนุทายตอนโยอนุทายนายโยมาเมื่อทรงนิมนต์ชลอยประทานโจตามรวงตื้อส้มนิมนต์ชีบอดตอนโยได้ส้มนิมนต์ชลอยประทานบ่าชลอยประทานนั่งโจตามนาได้ปรากฏมาจ้ะมันเกิดมาลบมือกี่โจบอลตามนะเบิดทลบปะหาจิมได้โจบอลให้บานมันดังเบิดเนี่ยทลบโจบอลดังนะกลายกี่โจบอลกันนะจ้าเมียนตกเมียนกลายแต่ตัวปัจจัยกลายนะเลือสลาได้กลายนะได้กลายน้องคือกลายโจบอลเมียนวัดคลากิชลาซอทำมันตีโจบอลน่ะไอ้ใบจองดังกลายโจบอลแต่นะขยมกันนะแป๊บนิมนต์จอไปนั่งเตอตีธนากากระดาแล้วเมียนปัจจัยประมาณโจแล้วก็จะตัวแต่น้องส้มนิมนต์ชีบสาธุจริยปอยอนุทายขยมกันนะตัวไปเรื่องบอลโจมาขนมจักรบ่อยืงกบฟอลกรรมในโจเมาแล้วโจยางไม่ได้อนุทายสมวิสัจนีอ๋อโหสัวปีเรื่องบอลโจมาขนมครูนยืงเฮ้ยมันแผลไปใช่ปะสู้ถ้าบอลโจกลายนาโจตามนาขยมกันนะสมานกิโจบอลกันนะแล้วปรากฏมาจ้าสัวจองดังถับบอลนั่งได้ไปโจมาขนมครูนยืงโจตามนาโจมาจัดยืงโจตามนาแต่บทดังฉบับให้จังสนอกฉลอยเมียนพลายโจบอลนั่งจราได้ปัญหาฉลอยปะทอยสะมือมุ้ยบัตันยิปรากฏมาจ้าทาเต๋อนั่งฉลอยต่อตัวตีดไอ้เบอร์มันเต๋อที่เมียนเดบีเดไว้เนี่ยไอ้จังฉลอยปะทอยมวยสันบนนั่งโจลมาขนองครูนยืงโจลตามมอดสมองมาจ้านิมนต์ชีบสาธุจริยปอยบอลโจลตามมอดโจบอลโจลตามมอดจังเย็ดโยมมาโจลบอลตัวจะหอมอดมันโจลบอลเนี่ยนุทายเรื่องเย็ดโยมคลานักเคยนี้หรือโลกตำแหน่งโจลบอลตามมอดใบดังจังจะหอมอดสับโจลเป็นมอดต้องวีวอนุทายมือไปเจ๊ะตาทำไมมือต้มนิมนต์ไปเจ๊ะ
mình men bon châu tam mọt nâng cho ho mọt để bon châu tê tách lưu từ lục tê dân phải nhà từ tiếc tranh thầm năng tới một bàn tới đạp to tiết bò ngày cởi cái ao từ châu bón cho ho mọt bây giờ ngày tới trà ngò tiết thua châu sẽ đặt cho một bàn bon này ấy sẽ đạp thò vào với cho lom cho ho mọt ót tới nhổm phơi mọt nè phía xa bà lấy để ca chiếc bón kè háo thá vẹ chày cam pơ để thưa đôi về cha bon phơi châu ti muối cứ châu đôi về cha Priệp đôi nhiệt nhôm màu chẳng cha quạt che nè không môi ạ thời che môi lực và kênh che môi điệp cho má máu đó là nó mà ska ở điệp trong bàn bát che ai do mót do mà pro ca này dây chặt chanh không ông bón này lực của cha chẳng chui chặt chanh chui điệp rọp rắp anh đang ở kia hàng tháp bón châu tam phơi mót cứ tam phơi về cha ấy mình đã phải nói dây ta chui sâu thoa chui nè mà ska chầm ran tới nâng hói kia hàng tháp bón cao châu tam phơi mót mình mang thà ta mình ưu tế nhiều mở xông bay ta sát đây để cha nó có thua bon tam phơi mọt cả đây vậy chẳng ban nó khơi miền bờ rò mà nè nó quạt cò pe rò sim bàn so xe ta quạt mà rò si ca nghe đang bay chăm chỉ vứt rò ọt ấy xí ta đây cái bài tia sẽ thay mũi khơi cái do bài màu cái lên sạchประมาณกะโหลพวกเนี่ยถ้าจังแม้นดักสัตว์สัตว์เอาสกายสิก่อนใบยังมนุษย์ในจุ่มเป็นเตี้ยติดเสียแต่ก่อนถ้าอันนี้มือบบ่ายยังกาวจิตแก่แต่thấyก็ขอนบาวได้อยู่บานสักสีđó là con đạch cho slap nơi cái lai nông tới cái cao côn sky nông mền ôi sẽ thấy nó sờ lạnh na sky nông miên bị nhiên che đôi mà nu đăng đạp bàn ngày mỗi sẽ thấy thì chưa phải chơi cái phút xong thì môn được tôi chẳng hắn ngày sai còn nằm bàn thì môn màu tê bàn mặc luôn ai tê ao sky môn thì môn nè con sky nè chạm đạp từ nhà về cho ai láng prơi sky màu à con sky nông mà đó pru một à xong phải chơi cái phút lớp có tranh màu riệp chom ba chom gì phó môn được tôi chẳng hắn đào ta con sky bị pru nom phơi nom một cái ở trên dây về sao mà nó chơi tập pru hay chăng đó đó là pru chăng tới lục trong đăng tham mới đào kho phơi đào từ đam tới sky về sợi tập tập kho phơi ơi ta nó việc viên dây phía ta sky đó lục nó từ răng đào tới sky đó sao mới tới lo chơi đạp rồi rút một khăm sắp bom tia như thử phơi mình lục trong đó sky nó chơi mà lá ta đào một tích cách quên mà đâu tàu sky sợi tới kho phơi ơi ai nông nơi ta thưa đạp bàn tới sky một khăm sắp bom tia đào trời mình ta đào một lục cách đam thế đó skyไปทักข้อที่ได้จะปรูปรับดาลกในตอนมาจะคำปีใบดองละหายสบองแต่ดาวเตี้ยเสร็จไทยบ้านเด็กไทยสุดถ้าจมไม่ก็สบองละหายทำเอาปีสกายนั่งคำปีนี่เรียบรอบตามตำนานนั่งปรับโอ้ยยี่ปีเด็กไทยแต่ลายสกายดังนะบ้านตะเกียนอย่างนั้นตะเกียนไอรุ่ยเต้จุนตำนานตลอดมาบนสกายกี่อ้อกี่บ้านฟูบอลกี่บ้านกี่นอมเพลย์กี่บ้านปรูปรับเพลย์ปรูดันสัตว์ไอสอบยากี่จุนตำนานโลกตลอดแต่วันตีเจนพอแต่คุ้มโลกหอตะเลือบาดสกายแล้วคอมสไลด์โอ้ไปสไลด์นั่งทำไม่คลาดอยู่สไลด์หางลงว้าวลูปรูเวียนนักโลกเป็กเสียแต่ใบคลามใบตรงเวียสลับแต่มองเตออยู่มาดาวซาแต่เวียเปรย์ทั่วบอลใบเปียสัมได้บ่เวียนนั่งเวียแต่การในขนมทานซัวเนาะแกหางตะโคสกัดเตะบดไปตามจ่าเย่ถ้าขอเราสำเร็จซับลือยังไม่ครบอยู่สำเร็จก็รู้เชียงเตะบดาต่างอ๋อยังคะแนนนั่งดาวซาแต่บอลเผอสำเร็จจังบานเยตานั่งกรณีกิจไรอะนโมตเนียไรไอยืงกับตัวบอลซาทุไอนังกานาบลือสำเร็จบอลหายโยมายืงช่วยไรยืงช่วยปรับสัตตบอลน่ะมาไอนังมาบอลน่ะจ่ายบานมาได้โกนบานมาได้กิดเวียนเยมาทั้งไอโกนมายุบไอเนาะไอเบย์จังไอเลยกะได้โกนจูนมาโจบอลตลอดแต่วิ่งโยสำได้นั่งแต่จ่ายบอลดอลโกนได้โกนเลยไม้บานโจนั่นเลยคนไอในจูนมาไม้โจบอลแกจังไอไม้จ่ายบอลในคนไอโกนนั่งลุยแต่สำได้ไม้จ่ายจังโอ้ตัวโยซาทุเนบเตี้ยกบานบอลนั่นยมนะก็ตามาในเย่มาในตาแต่วิ่งใจบอลจังได้ไอ้จังบอลโจตีมวยเพลย์มอดคือเพลย์สำได้เต้ประกนมาจ้าก้มจะล้อมจะหอมอดไอ้ซอกสมนิมนต์ชีรีบสาธุจะเรียบร้อยอนุไทยโดยอนุไทยบานเรียบรวบอธิบายสายบ่มพลือดาวพุทธบรสัตปรอสไตรต่างอ้อยบานเรียบทาเวียจาเยืองเจตเวอร์บอลบาสันจะยืงฉลาดกัวโปลตะเวียจานะได้ไปรู้ให้เมียนไปยาวบาสันจะยืงโปลเปียสำได้อะสรอกโยงจัดดาวโศกเสียดเวทเวยืงเมียนโตปรุตะเปียสำได้นั้นก็เมียนบานเกทามนุษย์ลาบหรือรู้ปรุตะสำได้นั้นจุนการเนินใหญ่ตามเกเจเกบอระหาเกเวเกดังจวบโตจวบไปปรุตะเปียสำได้ก็เมียนอนุทาเคยอนุทายปากกายเลือกเรื่องมาบอกตรายไปเจียเราปตบรสัตต่างออกบานเจียบหายปนอนุทายนกพาเพลนั้นบอลนั้นโจตามเพลใบอะไรเพลมอดคือเพลเวียจ้าโยมตนาโยเลย
នៅសល់ពីទៀតសល់ពីទៀតផ្លូវអីខ្លះនោះថែសូមវិសាចនីផ្លូវកាយមួយផ្លូវចិត្តមួយសូមទានជ្រាបសាធុជ្រាបហើយផ្លូវកាយនឹងយ៉ាងម៉េចបានទៅចូលបន់បានសូមនិមន្តឆ្លើយមកបន់អញ្ចឹងញោមណាចេះអោនចេះរំទូនចេះសាពះគោរពទទួលបដិសន្ធារៈរយៈភ្ញៀវជាវិជាបច្ចៈខ្វល់ខ្វាយខ្វះទឹកតែខ្វះភេទជ្ជៈខ្វះចានខ្វះឆ្នាំងស្លាបព្រាលើកជូនចុះជូនឡើងនឹងហើយបន់ចូលតាមផ្លូវកាយហើយមិនតែប៉ុណ្ណោះទៀតសោតគេហៅថាអបច្ចាយនមយៈនឹងចេះគោរពកោតក្រែងយាយតានោះរយៈទទួលសពយ៉ាងទាំងអស់ហើយយកកាយទៅបំរើជួយលីជួយសែងជួយតបជួយតែងចាត់ចែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបន្លែផ្លែឈើជួយដាំស្លស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាបច្ចៈអ្នកខ្វល់ខ្វាយបំរើប្រសងនឹងហើយបន់តាមផ្លូវកាយទោះបីគ្មានទ្រព្យសម្បត្តិលុយកាក់សម្បត្តិធនធានខ្លួនឯងក៏ដោយគ្រាន់តែមកជួយគេក៏បន់ដែរពុទ្ធបរិស័ទសេដ្ឋីមួយឃើញលោកបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធនិមន្តបិណ្ឌបាតគង់ឲ្យថ្មឹងអត់ចង្ហាន់នេះតំណងនោះទៅដល់បើក្របបាតក្រេះមើលអូអត់មានមែនបងគង់ចាំមួយផ្លែតវងទៅដល់ផ្ទះទៅដួសបាយខ្លួនឯងស្រាប់តែឃើញកម្មករណែមកយកបាយទៅដាក់ចង្ហាន់បច្ចេកពុទ្ធផ្លែតឲ្យស្រូតខកចង្ហាន់លោកឲ្យលឿនទៅចែកបន់គ្នាឯណោះបានបាយគេហេមិនមែនបាយឯងនេះប៉ុន្តែឲ្យជួយជាកម្លាំងយកបន់គេដែររត់មកទំហឹងវឹងទៅដល់តាន់ដាក់បាតបច្ចេកពុទ្ធរួចស្រេចទៅនឹកត្រេកអរថាអញបានបន់ដែរពួកជួយដោយកម្លាំងពុទ្ធបរិស័ទស្លាប់ពីនេះទៅកើតឋានសួគ៌នោះអស់មកចន្លោះប្រពុតមុននឹងស្លាប់ទៅនឹងក៏រស់ស៊ីមានបានទូធាដែរដល់តែមកកើតជាមនុស្សនឹងជាប្របាទច័ន្ទប្រជូតមានដេជះបកែមានយានជំនិះសុទ្ធទៅលឿនហើយមានអាហារបរិភោគអីមិនខ្វះសោយរាជសម្បត្តិជាស្ដេចនឹងដោយសារមកជួយខ្នះខ្នែងក្នុងបុណ្យធ្វើដោយកាយរួចបុណ្យធ្វើដោយចិត្តញោមធ្វើដោយចិត្តគ្រាន់តែត្រេកអរគ្រាន់តែជ្រះថ្លាយាយតាខ្លះគាត់លើកមិនរួចទេគាត់ផ្សែងមិនរួចទេគាត់ចាស់ហើយចឹងហើយគាត់ជួយត្រេកអរដោយចិត្តលោកអាចារ្យស្រែកថាសូមអនុមោទនាចិត្តគាត់លឺត្រេកអរឲ្យតែត្រេកអរអញ្ចឹងបានបុណ្យដែរញោមណាសាធុទៅថាសាធុទៅយកបុណ្យប៉ុន្តែមិនមែនសាធុជូនពរឲ្យឆាប់ចង្រៃទៅទេញោមមានអាសាធុមួយនោះជូនពរឲ្យឆ្លាស់ទៅអាត្មាធ្លាប់ដឹងលោកទេសនាអញ្ចឹងក្មេងៗបលែងគ្នារត់ចុះរត់ឡើងរត់ចុះរត់ឡើងនិយាយគាត់ឆ្លងគាត់ថាណែលែងរត់ចឹងចៅលែងរត់ហេគាត់មិនស្ដាប់វាវទៅវាវមកជាពុកជើងដួលព្រោះឆ្លាស់សាធុចេះទៅអានឹងសាធុដែរបើអត់បានបនទេញោមសាធុដែរបើសាធុខុសមួយទៀតក្មេងខ្លះជិះកង់ប្រហោះលិចប្រហោះកើតនិយាយជាខាត់កុំជិះចឹងចៅកុំជិះក្មេងវាមិនស្ដាប់ជិះចុះជិះឡើងប្រហោះចុះប្រហោះឡើងក្នុងព្រៃប្រោតសាធុទៅអានឹងក៏មិនមែនចឹងដែរសាធុទទួលបនកើតឡើងមានមាត់ក្អូបញោមណាដូចស្ដាច់ពីដើមមានកើតឡើងមានប្រមោមាត់នៅល្អថ្មិញចិត្តដូចជាក្រីសម្ដីពីរោះហើយមាត់នឹងមានក្លិនល្អមកពីពាក្យសម្ដីនឹងត្រេកអរតាមផ្លូវចិត្តថាសាធុម្យ៉ាងទៀតបនកើតតាមចិត្តព្រឹកមិញឬលោកអាចារ្យពោលថ្លាថ្លែងសម្ដែងពីមាត់តកន្តលីឈឺចិត្តស្លាប់ទៅហើយចង់ថ្វាយអង្គមព្រះហើយស្រាប់តែព្រះអង្គបញ្ចេញឈរពាន់មកដល់ក្បែរនោះឯនឹងងើបមិនរួចផងថ្វាយអង្គមទៅតាមផ្លូវចិត្តញោមឃើញដែរឃើញមាត់តកន្តលីឡើងកើតជាទេវបុត្រដែរនឹងធ្វើបនតាមផ្លូវចិត្តយាយច័ន្ទដៀលចាស់ឈឺចិត្តស្លាប់ដែរប្រពុតដឹងថាអូយាយនឹងមកក៏ស្លាប់ទៅជួយសិនដល់ប្រពុតយាងមកឲ្យយាយនឹងថ្វាយអង្គមយកប្រពុតពធប្រសងជាទីពឹងយាយនឹងក៏ថ្វាយអង្គមយកប្រពុតពធប្រសងជាទីពឹងទៅដើរចេញទៅទំនាយគាត់ត្រូវស្លាប់គោជុលស្លាប់ទៅកើតឋានសួគ៌ដែរញោមហើយអញ្ចឹងបានជាយើងចាស់ទៅគ្មានអីទីពឹងទេញោមណានៅពីក្មេងអាងកម្លាំងដល់ចាស់ទៅមានតែបនណាបនកើតតាមផ្លូវចិត្តត្រេកអរទៅចិត្តថ្វាយអង្គមព្រះអីចឹងទៅប្រយ័ត្នតែប៉ះស៊ីម៉ងអីញោមណាថ្វាយអង្គមប្រសងប្រយ័ត្នតែប៉ះកូនតែស្រុកមិនមែនថ្វាយអង្គមលោកក្មួយនេះលោកក្មួយនោះឬក៏ថ្វាយអង្គមដុំថ្មអត់ទេនឹកចិត្តទិសដៅចំពោះព្រះមែនសាវកមែនឯណោះនឹងឲ្យបន់តាមកាយតាមចិត្តប្រគុណម្ចាស់ខ្ញុំបករណាឆ្លើយបានតែប៉ុណ្ណេះទេបើនៅខ្វះនៅកន្លះអីសូមមេត្តាប្រគុណម្ចាស់ជួយបំពេញជួយបន្ថែមទៀតចោះសូមនិមន្តជ្រាបសាធុជ្រាបច្រើនយ៉ាងនេះខ្លះយ៉ាងនោះខ្លះច្រើននឹងច្រើនប្រមាណអនុថែសូមនិមន្តឆ្លើយ1ក៏មាន2ក៏មាន3ក៏មាន4ក៏មាន10ក៏មានណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយ1ក៏មាន2ក៏មាន3ក៏មាន4ក៏មានមើលឆ្លើយបន1នឹងស្អីបន2នឹងស្អីបន3ស្អីបន4នឹងស្អីអនុថែឥឡូវសួរតែបន4ហ្នឹង4ស្អីអនុថែសូមវិសាចនីដំបងប្រងសួរថាបន1 2 3ឥឡូវសួរថាបន4នោះបនស្អីបនមានច្រើនណាញោមណាបនមួយនឹងឯងគឺថាធ្វើយ៉ាងណាឲ្យតែចិត្តស្អាតលះបង់នៅលោភៈទោសៈមោហៈអានឹងបនណាតែមកផ្លូវហ្នឹងឯង
ហើយបើនិយាយពីផ្លូវពីរញោមគិតពុទ្ធបរិស័ទគិតមើលបនកើតដោយធ្វើទានបនកើតដោយធ្វើសិលហើយបើយើងនិយាយពី3ផ្លូវកាយវិចារចិត្តមិនហ្នឹងហើយបើយើងនិយាយពី4 5អីសិតតែមានណាប្រគុណម្ចាស់បើនិយាយពីបន4មានច្រើនរបៀបដែរប៉ុន្តែខ្ញុំកណាននឹកឃើញពាក្យមួយដែលបុរាណអាចារ្យគេលើកថាបនហ្នឹងបើតាមអកប្បកិរិយាសម្លឹងមើលទៅមាន4គឺបនដេក1បនដើរ1បនក្បែរជាដើរ1បនលើផ្ទះ1សូមនិមន្តជ្រាបសាធុមានបនដេកឆ្ងល់បនដេកបនដេកបនមិនទៅអនុថែមើលអនុថែបកស្រាយមើលសូមវិសាចនីបនដេកគឺបនហើយគេដេកណាអង្គម្ចាស់មិនដែលមានអាណាបនហើយអង្គុយរហូតទេបនដេកគឺបនហើយគេដេកសូមនិមន្តជ្រាបសាធុបនហើយគេដេកបនហើយគេដេកនោះបនអីអនុថែសូមនិមន្តឆ្លើយបនឆ្លងបនរំលាយសពឆ្លងកត់ឆ្លងពហិបនបចុះសីមា2 3យប់មិនអាចទៅវិញតន់ទេមានកុនមានលខោនមានលបែងមានលបាំកាន់រោងកាន់អងកាន់ទិសហើយបើរវល់ងាកទៅងាកមកងាកទៅងាកមកធ្វើបនកើតទេខ្វល់ខ្វាយរឿងផ្ទះអញ្ចឹងនិយាយតើវិចមកឲ្យហើយស្លាដាក់ប្រមាណមលូប្រមាណខោអាវប្រមាណទៅកាន់រោងកាន់អងកាន់ទិសហើយហ្នឹងដេកតលចប់បនគឺសម្រានដើម្បីយកបនអញ្ចឹងដោយថ្ងៃហ្នឹងប្រគុណម្ចាស់មកពីប៉ៃលិនអញ្ចឹងមិនអាចទៅវិញតន់ទេហើយអញ្ចឹងសម្រាននៅនឹងសឹងនៅនឹងអាហ្នឹងគេដេកដើម្បីធ្វើបននឹងឲ្យឈ្មោះថាបនដេកណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបបាយអនុថែចូលដល់ញាតិញោមពុទ្ធបរិស័ទបនដេកញាតិញោមគឺមកដេកដើម្បីធ្វើបនដេកហើយភ្ញាក់ឡើងធ្វើបនហើយដល់ពេលងួយដេកទៀតអញ្ចឹងមិនមែនមានន័យថាដេកធ្វើបនទេគឺដេកហើយចាំធ្វើបនគឺដេកចាំញាតិញោមពុទ្ធបរិស័ទអនុថែបនដេកអនុថែឆ្លើយមកឃើញតែសំរុំមកចុះបនដើរមានបនដើរដែរនោះតើយ៉ាងម៉េចដែរអនុថែសូមវិសាចនីបនអត់មានជើងទេបនមិនដែលដើរទេប៉ុន្តែដែលពាក្យថាបនដើរហ្នឹងគឺមនុស្សដើរដើម្បីបានបនដូចជាញាតិញោមដើរហែនាគបួសហែបត្រៃ3ដកហែព្រះហែកឋិនហែសពសត្វតដើរហែហ្នឹងដើរដើម្បីបានបនពីព្រោះថាចាស់រហើយញោមហើយដើរកាត់ដីខ្សាច់ហុយទលូមអីសពយ៉ាងកាន់ធូបអីលើកសាពះលើកអីគេស្រែកអនុមោទនាលោកឲ្យឯងហុយធ្លប់ចេះតែសាធុទៅហ្នឹងកាត់ដីខ្សាច់កាត់អីហ្នឹងសពយ៉ាងហ្នឹងហើយគេខំដើរហែហ្នឹងដើម្បីបានបនអញ្ចឹងបនហ្នឹងកើតឡើងដោយការដើរបានហៅថាបនដើរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញដើរនឹងគឺបានបនហើយដើរមកបនខ្លះទៅក៏ជិះកង់មកបននៃខ្លះទៅចឹងខ្ញុំកណាយល់ហើយឆ្ងល់ពីរឿងបនក្បែរចដាតើបនក្បែរចដាហ្នឹងបនអីដែរអនុថែសូមវិសាចនីបនក្បែរចដាគឺបនដែលមិននៅឆ្ងាយពីចដាណាអង្គម្ចាស់សូមជ្រាបបនដែលមិននៅឆ្ងាយពីចដាសួរថាបនអីសូមវិសាចនីបនចិត្តចដាណាអង្គម្ចាស់សូមជ្រាបបនចិត្តចដាហ្នឹងបនអីសូមវិសាចនីដាក់ចង្ហាន់លោកនិមន្តមកដល់ក្បែរផ្ទះហើយចាំបាច់ទៅរកបនឯណាគេថាប្រោសសัตว์ញោមណាប្រោសលោកនិមន្តមកប្រោសសัตว์បើលោកមិនបានមកយើងរវល់ស្រែចម្ការច្បារដំណាំស្រែចម្ការច្បារដំណាំជីកជោគដីដាំជួររស់ដកស្ទូងមិនសូវបានទៅវត្តមិនសូវបានទៅសិលឲ្យចឹងបានបនឯណាដល់ខ្លួនក៏លោកថ្ងៃណាយមរាជយកទៅកាត់ក្តីបាត់ទៅបានអីទៅញោមអីចឹងថ្ងៃណាមួយអាចស្លាប់អីចឹងបើបានលោកនិមន្តមកអាចសន្សំបនបានរួចបានឧទ្ទិសបននឹងជូនមេដាបៃតាទៀតអញ្ចឹងបនក្បែរចដាបនរាប់មិនអស់បនធំជួនកាលធ្វើទៅស្ដាយក្រោយដូចសម្ដែងខាងដើមហ្នឹងវាអាចកពុកបនអាចថាអញ្ចឹងរាប់បាតហ្នឹងបើតាមគិតមើលទៅมันតិចខែតទេហ្នឹងព្រោះព្រះអង្គដែលនិមន្តមកហ្នឹងខែតនេះខ្លះខែតនោះខ្លះត្រង់លោកបកគលនឹងបែបណាយើងមិនដឹងទេដឹងតែក្រហមត្រង់តងអរហັດដឹងតែធ្វើដោយចេតនាបានបនទាំងអស់ហើយអញ្ចឹងអត់ស្ដាយទេ100រៀលមកវែកអត់ស្ដាយតែហ្នឹងហើយបនក្បែរចដាណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ3ដងទៅចុះព្រោះជ្រាបខ្លាំងពេកបច្ចៈវិញ្ញាណញោមពុទ្ធបរិស័ទធ្វើបនក្បែរចដាព្រឹកមិញគឺតាក់តងទៅនឹងការដាក់ចង្ហាន់លោកដាក់ចង្ហាន់ក្នុងបាតលោកញាតិញោមគេថាទឹកស្អុយទឹកជ្រាំសំធ្វើជាជីក្របស្វាយចន្ទទីលីងទទួលភ្ញៀវតុកត្រីស្អុយត្រីហើមសំធ្វើប្រហុកបននៅនឹងមុខតើសង្កត់ដល់ណា
ព្រឹកមិញហ្នឹងបននៅពីមុខរោងញាតិញោមចឹងឃើញតែបានបនច្រើនណាប្រសងច្រើនរាប់រយបង100អង្គជាងឯណោះចឹងបានបនច្រើនណាស់ហើយបនហ្នឹងមិនស្ដាយក្រោយទៅទៀតអនុថែខ្ញុំកណាយល់ហើយបនក្បែរចដើគឺដាក់បាតលោកខ្ញុំកណាឆ្ងល់ពីរឿងបននៅលើផ្ទះបននៅលើផ្ទះហ្នឹងបនអីដែរអនុថែសូមវិសាចនីនៅលើផ្ទះហ្នឹងមានសបុកបនណាញោមប្រយ័ត្នតែស្វែងរកបនในវត្តពេកផ្លេចបនในផ្ទះដូចស្ត្រីម្នាក់នោះបានចេកមកស្និតយកទៅប្រគេនព្រះថ្វាយព្រះបងសួរថានាងថ្វាយព្រះនៅឯផ្ទះហើយនៅអត់ផងផ្ទះខ្ញុំបងដែលមានព្រះទេយកទៅថ្វាយព្រះឯផ្ទះវិញព្រះនៅនោះនាងយកចេកត្រឡប់មកវិញដើរវែកជាងវែកអីរមើលចុះព្រះនៅណាមិនក៏មិនឃើញវែកយួរអាចេកនឹងត្រឡប់ទៅត្រឡប់មកនិយាយពីម៉ែរងអង្គុយឃើញចេកកូនលេបទឹកមាត់នេះវាឃ្លានចេកនោះបើមិនហ៊ានសមគេយកទៅវត្តដល់យួរចុះយួរឡើងល្បេះកធ្លាក់ពាកមួយដាច់ចិត្តសមទៅមកកូនអាបាក់កហ្នឹងឲ្យម៉ែមកកូនម៉ែហូបទៅហ្នឹងបាក់កហើយទៅឲ្យម៉ែហូបមកទៅរកព្រះមិនឃើញនេះប្រហែលត្រឡប់ហើយទៅលើកក្រោយយកទៅថ្វាយព្រះម្ដងទៀតព្រះអង្គសួរថាម៉េចនាងឃើញព្រះដែរអត់ផងបងអញ្ចឹងដូចបាត់ចេកមួយនេះទៅណាអាហ្នឹងបាក់កឲ្យម៉ែគាត់ហូបទៅនឹងឲ្យព្រះមិនក៏រមិនឃើញសបុកបត់នៅលើផ្ទះកូនចិត្តតែចេញខុសបានចិត្តតែងុយតាអាចារ្យចង់គាត់ថាអីចេះអ្នកខ្លះជឿបន់ខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តបាទម៉ែឪស្រែកឃ្លានចង់បានណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូននោះឆ្លោយវឹងស្កានអត់បានសល់ទេខ្ញុំស្លោគ្រាន់តែទៅវត្តទេឪគេថាគេអត់មានសល់ទេគេឆ្លោគ្រាន់តែទៅវត្តទេហើយគេថាមិនត្រូវឪនឹងស៊ីមុនលោកទៀតខ្លាចបាបណាអញ្ចឹងទៅទៀតអញ្ចឹងគេទៅវត្តដើម្បីអីគេទៅដើម្បីធ្វើបុណ្យប៉ុន្តែសបុកបុណ្យខ្លាំងបំផុតនៅលើផ្ទះញោមណាហើយចឹងហើយបើសិនជាចង់ឲ្យបានបុណ្យខ្លាំងម៉ែឪចង់មកបុណ្យអញ្ចឹងដុបគាត់មកទៅញោមគាត់ចាស់ហើយគាត់ដើមរួចទេណែអង្កាលពីកសាងពហិហ្នឹងអាត្មាជឿយាយខ្លះគាត់បារម្ភតាខ្លះបារម្ភព្រោះអាត្មាធ្លាប់ដឹងបារម្ភចេះទីអញឲ្យខ្លាចតែនៅមិនទាន់បញ្ចុះសីមាទេតាខ្លះនៅអត់ទាន់មែនគាត់ខំជាងគេជាងឯងប្រាប់តែមិនទាន់បញ្ចុះសីមាផងគាត់ស្លាប់ហើយខ្លះធ្វើបុណ្យមិនទាន់ដល់ថ្ងៃឆ្លងថ្ងៃបញ្ចុះសីមាផងក៏ស្លាប់ដែរអញ្ចឹងនិយាយតាភាកច្រើនណាស់អើយខ្លាចតែមិនទាន់បញ្ចុះសីមាទេបារម្ភសពបារម្ភគ្រប់ស្រាប់តែឥឡូវទាន់បញ្ចុះសីមាមែនប៉ុន្តែវាចៃដនឯងដើរទៅមិនកើតហើយបើកូនមិនបានដឹកមកទេទៅមិនរួចអញ្ចឹងកូនចៅនឹកដែរបុណ្យនៅលើផ្ទះចេះដឹកចេះដឹកជូននាំពុកម៉ែយាយតាមកធ្វើបុណ្យអានឹងបានបុណ្យហើយសងគុណផងតបគុណផងអញ្ចឹងបុណ្យនៅលើផ្ទះបានដល់បុណ្យកតញ្ញូធ្វើជូនពុកជូនម្ដាយចិញ្ចឹមគាត់រាល់ថ្ងៃណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបកែណាស់បើនិយាយពីរឿងទេសនាល្បីញោមដើរតែទេសនាទេកន្លែងណាក៏ឮសំឡេងអនុថែដែរទេសល្បីទាំងក្នុងប្រទេសទាំងក្រៅប្រទេសប៉ុន្តែអនុថែហើយមហាថែបងឆ្ងល់ទៀតបើមិនឆ្ងល់ឲ្យចំបន់ដូចជាមិនកើតពុញាតញោមខំនិមន្តមកឥឡូវខ្ញុំកណាឆ្ងល់ពីរឿងបន់បញ្ចុះសីមាតើមូលហេតុអីបានជាបន់បញ្ចុះសីមានឹងមានមនុស្សមកច្រើនម្ល៉េះអនុថែសូមវិសាចនីបានជាបុណ្យបញ្ចុះសីមានឹងមានមនុស្សមកច្រើនពីព្រោះជាបុណ្យធំអញ្ចឹងពុទ្ធបរិស័ទទាំងឡាយលោកថាអាត្មានឹងដើរទៅទេសគ្រប់កន្លែងអត់ពិតទេញោមអត់ពិតទេមិនអាចទទួលបានទេអាត្មាតែពេលទេសអង្គុយហើយមិនដែលដើរទេសទេហើយបើដើរទេសនឹងពីណាគេស្ដាប់ទេតែទេសអង្គុយរហូតហើយលោកថាដើរទេសហើយមួយទៀតលោកថាអាត្មានឹងល្បីទាំងក្នុងប្រទេសទាំងក្រៅប្រទេសទេសឲ្យគេស្ដាប់ក្នុងប្រទេសក្រៅប្រទេសតែបើក្នុងប្រទេសមានបើក្រៅប្រទេសមិនដែលមានទេពីព្រោះមនុស្សទាំងអស់វាស្ថិតតែនៅក្នុងប្រទេសបើមិនប្រទេសខ្មែរយើងក៏ប្រទេសគេដែរហើយបើប្រទេសក្រៅប្រទេសពីណាគេស្ដាប់អញ្ចឹងពាក្យថាក្រៅប្រទេសគ្មានមនុស្សនៅទេវានៅតែក្នុងប្រទេសទេមនុស្សបើមិនប្រទេសយើងក៏ប្រទេសគេដែរដូចញោមមកពីអូស្ត្រាលីអញ្ចឹងគាត់នៅអូស្ត្រាលីមិនក្រៅប្រទេសណាក្នុងប្រទេសដែរញោមគិតដែរអញ្ចឹងអត់មានទេក្រៅប្រទេសគ្មានមនុស្សស្ដាប់ទេអញ្ចឹងខ្ញុំកណាថាដែលបានជាបុណ្យបញ្ចុះសីមានឹងមានមនុស្សមកច្រើនពីព្រោះបុណ្យនឹងជាបុណ្យធំណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែដូចអនុថែលោកថាមែនញោមអាត្មាអញ្ចឹងមិនអីទេអនុថែថាមកពីបុណ្យបញ្ចុះសីមាជាបុណ្យធំចុះមិនបានជាបុណ្យបញ្ចុះសីមាជាបុណ្យធំសូមនិមន្តឆ្លើយមកពីបុណ្យនឹងវាមិនតូចសូមនិមន្តជ្រាបមិនបានបុណ្យនឹងមិនតូចសូមនិមន្តឆ្លើយ
โดยเรียบรอบทางดาวไม่หยุ่มตำรอมก่อสร้างไปเฮียบานมุยมันแมนตัชนาเมบวชเนี่ยสกสายไกรกรอประมุยแต่ผมเปิดชนะนะหยุ่มจังตำรอมบานไปเฮียมุยต่อสู้ลมบานตรำไตรนะดังพิโคซองกรุบอองยีตาจ่ายีจ่าจรีไอคอมต่อสู้ตังอภิลึกไดมอนจุนครูนจุนตัดจุนสิมังจุนเบตงจุนกระวัสไปตระวัตโตอาชุยเลียบชุยลอนสอบอย่างตำรอมการรูปเรียงที่ไปเฮียปปันได้มันงี้ติจังมายางตีดเป้ได้ก่อสร้างหายืนกัดปีเรื่องวินัยศาสนาประพฤติทมในแต่นาทมในวินัยวินัยโยศาสนาสะมูลลังวินัยจิริโกในประพฤติศาสนาบ่วินัยอดเมียนศาสนาก็บัดบอนประจอเสมาจีบอนวินัยนั่งทมไม่โยมประจอเสมาบอนทมไม่โยมน่ะโยมจำเมินซองขากรรมต่างเถื่อการล้างโดยสาเมียนเสมาบ่อดเมียนเสมาเถื่อซองขากรรมอดการได้เถื่อกระทันก็อดบานผมบัวเกก็อดบานบัวก็อดบานเถื่อกระทันก็อดบานเถื่อเป่าสดเถื่อเพียรกรรมปวารณากรรมอดบานต่างจังอาศัยนึงเถื่อเมียนเสมาอาศัยมาโนได้ไล่ยิงยี่ตัวเสมายิงเถื่อเนี่ยบ้านเจ็บบอลประจอเสมานั่งเจ็บบอลทมปีผัวสัตว์จุ่มนุ่มเนี่ยปลายเนี่ยเจเนี่ยดังมาดำบอลนั่งเมาไปตื้อเซ็งติดเจ็บบอลระบอบมันไตรซ่องเพียรโลกจอมมาจัดใจเรียบจอมดำเมตรตามวินัยบ้าสันเจ็บเถื่อเสมานั่งเขามันลางตีโลกแบบบุในขนมนั่งอดเสมาเอาไปอาจลางคลามันลางคลาไปยัยปีถ้าอดเสมาเตได้เสมานั่งมันลางไงขอให้เธอผมบัวเกอดเมียนเสมาสะบักบัวน้องอดลางได้ไปเขาบัวอดลางทั้งหายบนโลกอองมาสะบกนุ่งมันลางเตยโยโลกปะอองนั่งตื่นโซดใส่มาวัดโดยตีติดใส่มาวัดนั่งโคยมวยติดดันละโคยมวยติดหายจังเตอใส่มาโดยตีติดก็โยตื่นโซดติดโคยติดจังโคยใส่มามวยปีติดใส่มามวยปีนั่งผมบัวเนี่ยบัวต่อติดวิอาจตายมองภายคางใส่มาอดลางต่างออกนี่ดอดลางต่างออกนี่เธอปอสัตก็มันล้างผมบัวก็มันล้างเธอกระทันก็มันล้างยุ่เลยเมียนศาสนาสัตตปะสอต่างอต่างดอกสบองอยู่ปอเธอซองกรรมจังบานทับบอลไปจ่อใส่มานั่งจีบบอลทุ่มจีกัดวินัยสำคัญบานยังเคยวัดสมีนประกลมาจากรูปปะอองเนี่ยเจเนี่ยดังนั่งมันไตรเดชกาซองก็โดยจีพุทธบริษัทตาเยยทลบบุตรลบเรียนในมอจุ่มเนี่ยต่างมาปีบอลนั่งไปจีบบอลแหละคณะศาสนาสำคัญจังไอ้บานจีบบอลทุ่มนั่งปีใบยุบไอ้น้องนาอองมาจากโสมนิมนต์จรีบสาธุจรีบพายอนุทายลูกบานเบาสายไปเรื่องบอลเป็นจ่อใส่มาบอลทงเตะตรงเตอหนึ่งเพลวินัยไอ้เล่าเพลวินัยคางใส่มาตกสังเกียรติเกรดใบใส่จ๊อกรวดไงนะเมียนเย็ดโยมปตบรสัตอันเจยมอกเย็ดโยมคลาปอดเมียนเตอสองใส่เมียนมันเตอสองใส่ถ้าบอลไปจ่อใส่มาขยมกันน้าลือถ้าบอลไปจ่อใส่มาอุตหะถ้าบอลไปจ่อใส่มานั่งจอมฉนำเฉลยถ้าเนี่ยนาฉนำเฉลยมาบอลนั่งกาได้ช่องเพื่อนั่งปัดรึงมันปัดอนุทายเมื่อสมอนุทายอ่อนไปเจ้าเมื่อสมวิสัยเนียเปียนั่งเวียปัจเจกทาจงแมนปันแต่ทองไตรข้อประดายจิปกลมันสู้ถ้าตาตรำไตรหรืออตีสู้ถ้าเปียนั่งเวียปัจจงได้เปียนั่งเวียปัจจงแมนเกทาจงปันไตรข้อให้มันดังเตสมนิมนต์จรีบสาธุเปียนั่งปัดได้เกทาปันขยมกันนาสู้ถ้าตาเปรียมลงเมียนปานทาเนี่ยการชนะไม่ช่องชนะนุช่องนั่งต่อเฮียช่องนั่งประจอสนาดังเตะนุตายตายางนาได้ทรงวิสัยเนียอดเมียนเตเปรียอดสำได้ที่ปัญหาธรรมะก็มันจ้องสำได้เนี่ยโยมปะดอลปะคนมาจ้าซัวเลยจังเปียอาบบังนั่งแต่จ้าเรื่องช่องนี่อดเมียนเนี่ยน้องปะคนศาสนาอดเมียนเนี่ยกลายคลาลูกครูสกีเถอชน้ำกินนอนครูสกีรถติดอดเลยปะคนศาสนาปองอดเมียนสำได้ที่โยมไหมปัญหาเวียแจ้ยินโยมเถอจำท่าโบราณนาจ้าก่อนเลิกล้างสัตว์เมียนหายพอบอลไปจ่อใส่ม้าโยมน้ำเมียนก้อนเมียนละครเมียนละใบเมียนละบั้มลำเจเกยลิงเบอร์สันจะมีละใบเล่งขมิ้นไปจองมาตั้งออกหักนี้นึงตั้งแม่ก็จองตั้งก็จองให้ไปจองออกนี่เป็นนาจามเปียไอ้บอสเนี่ยจามเปียมโกกับใบถอดสมาธิก็ได้ไหมกลัวมาเนี่ยถ้าเสียแต่ออกโกออกกับใบเต้ทำไมจังแค่ประกาศเปียนาเถอชนะมาบ้านนี่เอาเต้เดี๋ยวจ้องมันนู่คลาดช่องชนะมันเห็นมาบ้านเนี่ยจามเปียได้ตั้งอยู่คือถ้าขมิ้นที่นั่นมาด่ากระบายด่าสิมาได้แต่ด่ากระบายทะเลจอดเลือกอาจจะไปด่ากระบายแต่คืนเลยคืนแล้วบอกก็เลยโย่ไอ้ยังไงกีตาจังเตอมีเมียนชรานะโยมเชี่ยไปแต่ตาโอ้ใจไอ้จ้องเปิ้ลใจนะฮอบจ้องเปิ้ลใจแหกตึกอาจจะแต่ดามจ้องนี่ตะโกนเลยตาโกนไปเฉียงใบกระทอมเลยตาเนี่ยล้างดามควัดกระทาแน่
ខ្វាត់គេមកវាយមេទេតែវាយមេងាប់ដើមខ្វាត់ស្អុយមេខ្វាត់អាចចុះអាបេះបានដៃនោះវាទុំព្រោះតែវាយលើហ្នឹងហូបពីលើហ្នឹងឲ្យតានៅក្រោមមិនអត់អញ្ចឹងទុកយកមកវាយឲ្យក្រោមខ្ញុំគាត់ណាវាមានរឿងហេតុដូចវាច្រើនណាញោមប៉ុន្តែសំដែងពីពុទ្ធសាសនាគឺកម្មនិងផលញោមណាវាឆង់មិនឆង់អីអត់ទេថ្ងៃណាក៏មនុស្សមានទុកដែរអារឿងឆ្នាំវាអត់សំខាន់ប្រហែលទេអ្នកជាប់គុក2 ដល់ 10 ឆ្នាំឃើញតែគ្រប់ឆ្នាំណាបើមានឆ្នាំណារាសីមិនគេដោះលែងឥឡូវពុទ្ធបរិស័ទគិតមើលអ្នកសកលសម្ដេចសីហនុមានប្រមាណហើយមានអ្នកឆ្នាំសកលព្រះដែរមានអ្នកឆ្នាំសកលព្រះសរិបុត្រដែរមានអ្នកឆ្នាំសកលជួនណាតដែរមានអ្នកឆ្នាំដូចសម្ដេចជួនណាតដូចទាំងអស់ទាំងខែទាំងថ្ងៃទាំងពេលវេលាប៉ុណ្ណាមិនក៏មិនប្រាជ្ញដូចជួនណាតផងហើយអ្នកឆ្នាំដូចសម្ដេចសីហនុអីជុំមិនក៏មិនឡើងស្ដេចទាំងអស់គ្នាទៅអីចឹងអ្នកឆ្នាំដូចគ្នាថ្ងៃណាក៏មានអ្នកកើតដែរញោមទៅចោះសេទេនៅទីពេទ្យអញ្ចឹងឆ្នាំអត់សំខាន់ទេវាគ្មានឆង់គ្មានអីទេសំខាន់ផលបាបផលកម្មរបស់យើងទេអញ្ចឹងអត់អីទេប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែញាតិញោមពុទ្ធបរិស័ទទាំងឡាយដូចអនុថែលោកបកស្រាយអញ្ចឹងពាក្យចាស់បុរាណលោកបានបង្កើតមកដើម្បីឲ្យមានអ្នកចាំផ្ទះអញ្ចឹងទេបានលោកថាអ្នកណាកើតឆ្នាំហ្នឹងឆង់ឲ្យនៅចាំផ្ទះហ្នឹងគឺពិតប្រាកដដែរអនុថែខ្ញុំកណាចូលមកតាមខ្លងទ្វារខ្ញុំកណាឆ្ងល់បនបច្ចុះសីមាមិនថាដល់បនបច្ចុះសីមាបនកឋិនបនអីក៏ខ្ញុំកណាឃើញគេដោតទួងមានវែងមានខ្លីមកគេដោតថៃអនុថែសូមវិសាចនីបើចង់ដឹងគេដោតតុងនឹងគេដោតថៃតើទៅហៅអ្នកដោតនឹងមកសួរយាយតានៅវត្តនឹងគណៈកម្មការនៅវត្តនឹងមិនក៏ដាក់តុងច្រើនម៉េះមាននឹងតុងវែងមាននឹងតុងខ្លីហើយចឹងបើប្រគុណម្ចាស់ចង់ដឹងចោះទៅវិញដើរសួរអាចារ្យទៅសូមនិមន្តជ្រាបសាធុជ្រាបហើយប៉ុន្តែខ្ញុំកណាំដឹងសួរអាចារ្យណាទេឥឡូវសូមសួរអនុថែទៅចុះសូមអនុថែនឹងបកស្រាយវិជ្ជាឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបមកមើលឃើញលោកញាតិញោមខ្លះដោតទួងខ្លួនឯងមិនដឹងថាដោតធ្វើអីអនុថែសូមវិសាចនីថេរៈដ៏ចម្រើនសួរអើយសួរញាតិញោមជាពុទ្ធបរិស័ទស្ពីសំណួរមកមែនលឺតែបកឯងស្រាយរហូតអាត្មាបើនិយាយពីនំសមវិញមិនបាច់ទេមួយយប់នឹងគេគ្មានឲ្យភ្លក់សោះបកស្រាយបកស្រាយប្រគុណម្ចាស់ចាំតែឆានរហូតឥឡូវឲ្យបកស្រាយទៀតមិនអីទេបកប្រគេនស្រាយប្រគេននិមន្តឆានទៀតចុះរឿងតុងនេះវាចេះបននឹងមានដាក់ថាបនបច្ចុះខន្ធសីមានឹងឆ្លងសមាធិហើយពុទ្ធិពិស័យផងឲ្យតែបនឆ្លងគេមិនដែលខានដាក់តុងទេពាក្យថាតុងនេះភាសាខ្មែរបល័យថាធៈជាសំស្ក្រឹតថាធ្វៈជាបល័យថាបដាកៈក៏តុងដែរហើយមួយទៀតកេតុក៏តុងដែរយើងហៅថាកេតមេលានេះគេប្រែថាកម្រងភ្លើងឬតុងដែរកម្រងតុងហ្នឹងគេដាក់មានច្រើនរបៀបមានតាំងតែពីតុងជាយពីតុងជ្រុងពីតុងបដាកៈពីតុងសាសនាពីតុងជាតិប្រគុណម្ចាស់មានច្រើនណាស់មានតុងកពើហើយក្នុងវត្តនិយមដាក់តុងកពើតាមផ្លូវដាក់តុងជ្វាលាអាខៀវក្រហមលឿងនឹងចម្រោះនេះគេហៅតុងជ្វាលាបានជាមានដាក់នឹងវាមានន័យទី1រូបស័ព្ទដែលយើងមើលឃើញយើងហៅថាវាល្អដាក់ទៅវាស្រស់វាល្អ